តើអ៊ីស្រាអែលនិងប៉ាឡេស្ទីនឈានទៅដល់ផ្ទុះសង្គ្រាមប្រយុទ្ធគ្នាជាថ្មីដែរឬទេអ៊ីស្រាអែលបានបើកការវាយប្រហារលើតំបន់កាសានៅរុស្ស៊ីថ្ងៃសុក្រទី5បណ្ដាលឲ្យស្លាប់ជនប៉ាឡេស្ទីនយ៉ាងហោចណាស់15នាក់ក្នុងនោះម្នាក់ជាកុមារអាយុ5ឆ្នាំនិងអ្នករបួសជិត80នាក់នៅថ្ងៃសៅរ៍នេះអ៊ីស្រាអែលបានបន្តផ្លោងវាយប្រហារលើពួកជីហាត់អ៊ីស្លាមនៅកាសានិងបន្តចាប់ខ្លួនសមាជិកអង្គការជីហាត់អ៊ីស្លាមនេះនៅតំបន់ស៊ីសុបដានីជាច្រើនអ្នកទៀតជាចម្លើយតបក្រុមយោធាជីហាត់អ៊ីស្លាមនៅតំបន់កាសាបានបាញ់រ៉ុកកែតតបវិញយ៉ាងសន្ធាប់ដែរមកលើទឹកដីអ៊ីស្រាអែលនេះជាអំពើហិង្សាថ្មីដ៏អាក្រក់បំផុតគិតចាប់ពីសង្គ្រាមវាយប្រហារគ្នាមួយប្រាវរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនកាលពីខែឧសភាឆ្នាំ2021អ៊ីស្រាអែលបានបើកប្រតិបត្តិការវាយប្រហារលើតំបន់កាសាមួយប្រាវដំបូងរយៈពេល170នាទីនៅរុស្ស៊ីថ្ងៃសុក្រដោយដៅលើសង្កាត់មួយកណ្ដាលទីប្រជុំជនរបស់តំបន់កាសាពី3ម៉ោងបន្ទាប់មកទៀតនឹងពេញមួយយប់យោធាអ៊ីស្រាអែលបានប្លង់និងទម្លាក់គ្រាប់លើទីតាំងរបស់ក្រុមយោធាចលនាអ៊ីស្លាមជ្រុលនិយមហាត់អ៊ីស្លាមដែលគ្រប់គ្រងតំបន់កាសាជាមួយចលនាហាម៉ាស់ប្រតិបត្តិការនេះបានសម្លាប់មេបញ្ជាការសាខាកងទ័ពអាល់ខតឈ្មោះថៃសឺអាល់ចាបារីតែក៏បានធ្វើឲ្យជនប៉ាឡេស្ទីន15នាក់បាត់បង់ជីវិតក្នុងនោះម្នាក់ជាកុមារអាយុ5ឆ្នាំព្រមទាំងរបួស79នាក់នេះបើតាមប្រភពមកពីក្រសួងសុខាភិបាលប៉ាឡេស្ទីននិងអង្គការ UNICEF ប្រតិបត្តិការដើម្បីការពារខ្លួនខាងយោធាអ៊ីស្រាអែលបានប្រកាសថាការវាយប្រហារនេះកំទេចបាននៅកន្លែងស្តុកអាវុធនិងកន្លែងបង្ហោះរ៉ុកកែតព្រមទាំងកន្លែងសង្កេតការរបស់ពួកអង្គការជីហាត់អ៊ីស្លាមក្នុងតំបន់កាសាប៉ុន្តែអ្វីជាការកត់សម្គាល់ការពិព្រឹកថ្ងៃសៅរ៍គឺការបន្តចាប់ខ្លួនសកម្មជនរបស់អង្គការជីហាត់អ៊ីស្លាមជាច្រើននាក់នឹងជាពិសេសគឺការចាប់ខ្លួនអ្នកទទួលខុសត្រូវជនខ្ពស់ចលនាអ៊ីស្លាមជ្រុលនិយមប្រចាំសង្កាត់ចេនីជាសរុបពេញមួយយប់ថ្ងៃសុក្រឆ្លងចូលដល់ថ្ងៃសៅរ៍យោធាអ៊ីស្រាអែលបានចាប់ខ្លួនសមាជិកចលនាអ៊ីស្លាមបាន19នាក់នៅតំបន់ស៊ីសុកដានីតែគឺជាការចាប់ខ្លួនមេចលនាជីហាត់អ៊ីស្លាមប្រចាំតំបន់ស៊ីសុកដានីបេលសាមអាល់សាឌីនិងកូនប្រុសកាលពីថ្ងៃទី2សីហាទេដែលជំរុញឲ្យមានភាពតានតឹងចាប់ប៉ោងឡើងហើយអ៊ីស្រាអែលខ្លាចមានការសងសឹកពីសំណាក់ចលនានោះទើបបើកធ្វើប្រតិបត្តិការយោធាឡើងសម្រាប់អ៊ីស្រាអែលនេះជាប្រតិបត្តិការការពារខ្លួនប្រឈមនឹងការវាយប្រហាររបស់ពួកអង្គការជីហាត់អ៊ីស្លាមមុនបើកប្រតិបត្តិការនេះបន្តិចយោធាអ៊ីស្រាអែលបានប្រមូលកម្លាំងរពាសដែកទៅបញ្ឈរនៅតាមតំបន់ព្រំដែនកាសានិងបានប្រកាសប្រមូលកងទ័ពបម្រុងចំនួន 25,000 នាក់មកឈរជើងត្រៀមប្រយុទ្ធទៀតហើយទន្ទឹមនឹងគ្នានេះអ៊ីស្រាអែលបានបង្កើនការល្បាតដោយប្រើដ្រូនសន្ធឹកសន្ធាប់បំផុតលើផ្ទៃមេឃនៃតំបន់កាសារបស់ប៉ាឡេស្ទីនស្ថិតក្រោមការបិទគប់តាំងពី15ឆ្នាំមកច្រកចេញចូលតំបន់កាសាទាំងប៉ុន្មានក៏ត្រូវអ៊ីស្រាអែលបិទគប់ទាំងអស់មជ្ឈមណ្ឌលអគ្គិសនីតែមួយគត់របស់កាសាលែងដំណើរការទៀតព្រោះគ្មានប្រេងហានិភ័យសង្គ្រាមនិងនយោបាយប៉ុន្មានម៉ោងក្រោយមកប្រតិបត្តិការប្រឆាំងភេរវនិយមរបស់យោធាអ៊ីស្រាអែលលើតំបន់កាសាក្រុមចលនាជីហាត់អ៊ីស្លាមនៅតំបន់កាសាបានបាញ់រ៉ុកកែតទៅវិញប្រមាណជាង160រ៉ុកកែតសម្ដៅមកអ៊ីស្រាអែលដែលមានគ្រាប់ខ្លះហោះទៅដល់គៀកក្រុងតែលអាវីលតែម្ដងមិនមែនត្រឹមតំបន់ជិតព្រំដែនកាសាទេបើតាមអ្នកឆ្លើយឆ្លងព័ត៌មានប្រចាំក្រុងយេរូសាឡឹមគេលឺសារ៉ែនរូ3ដងនៅតំបន់ជាប់ព្រំដែនតែលអាវីគ្រាន់តែថាគ្រាប់រ៉ុកកែតប៉ាឡេស្ទីនមិនបង្កឲ្យមានគ្រោះថ្នាក់ដល់មនុស្សនិងការខូចខាតជាសម្ភារៈព្រោះគ្រាប់រ៉ុកកែតបានចេញពីតំបន់កាសាត្រូវបានមីស៊ីលអ៊ីស្រាអែលស្ទាក់ចាប់បានមុនប្រមាណជាង 90%ប្រធានរដ្ឋអំណាចប៉ាឡេស្ទីនបានប្រកាសថ្កោលទោសជាទង្វើឈ្លានពានរបស់អ៊ីស្រាអែលតំណាងអង្គការសហប្រជាជាតិប្រចាំតំបន់ដើមបូព៌ាបានស្រែកព្រមានថាគ្រោះថ្នាក់អាចនាំឲ្យមានការប្រឈមមុខគ្នាដោយអាវុធដោយយល់ពីហានិភ័យអេស៊ីបបានស្នើខ្លួនចូលធ្វើអន្តរការីសម្រុបសម្រួលដើម្បីបញ្ជាកុំឲ្យមានទោសសង្គ្រាមឡើងប៉ុន្តែអ៊ីស្រាអែលបានបដិសេធមិនធ្វើការចរចាឬឈប់បាញ់ទេសម្រាប់ពេលនេះបើតាមអ្នកនាំពាក្យយោធាអ៊ីស្រាអែលប្រតិបត្តិការនេះអាចប្រើពេលមួយសប្តាហ៍តាមការពិតទៅអ៊ីស្រាអែលដែលកំពុងលេងល្បែងប្រថុយប្រថានមួយក្រែងបានចំណេញនយោបាយក្នុងពេលប្រទេសកំពុងមានអស្ថិរភាពនយោបាយត្រូវរៀបចំការបោះឆ្នោតនៅលើកទី5នៅខែវិច្ឆិកាជាលើកទី5ក្នុងរយៈពេល5ឆ្នាំបន្ទាប់ពីការរលំរដ្ឋាភិបាលចម្រុះកាលពីខែមិថុនាអ៊ីស្រាអែលពិតជាគ្មានយុទ្ធសាស្ត្រច្បាស់លាស់ចំពោះតំបន់កាសាទេតែប្រតិបត្តិការភ្លាមៗនេះអាចនឹងមានបង្កប់ភ្លើងតាទាក់ទាញឆ្នោតដោយមានទិសដៅបំផុសគំនិតជាតិនិយមដល់ប្រជាពលរដ្ឋនៅតំបន់ជុំវិញកាសាឲ្យយល់អំពីការគំរាមកំហែងរបស់ចលនាជីហាត់អ៊ីស្លាមនៅយុបមិញនាយករដ្ឋមន្ត្រីស្ដីទីលោកយ៉ាអ៊ីឡាពីតបានប្រកាសថាអ៊ីស្រាអែលមិនចាប់អារម្មណ៍នឹងចំនួននៅកាសាទេតែបើចាំបាច់យើងមិនរៀតថយឡើយលោកចលនាហាម៉ាស់ប៉ាឡេស្ទីនប៉ុន្តែលបែងតែងនឹងរេដូច្នេះហានិភ័យផ្ទុះសង្គ្រាមជាថ្មីក៏ខ្លាំងដែរហេតុដូច្នេះហើយបានជាអ៊ីស្រាអែលកំពុងព្យាយាមលួងហាម៉ាស់
đại chiến nhận cướp cung đồng bọn Gaza mình ao châu lục đại không chấm lục nết tê rồi bà châu là na Hamas châu nó bắt cóc chiếm tu sừng kềm chiếm chiếm mình khan đối đại dương khlop khơi gần lồng màu cá bị chăn pi pon đập buôn hay pi pon đập buôn bà tam nhận Israel tụm nong chiếc ban phân an tra cà rây Egypt ở chuỗi sắp xa thả nên chiếc protestant ca bờ trang phụ chỉ hạt Islam tại mỗi cột. Ai mê đặc nôn cho lần Hamas tụm nong ban sna som ở Egypt đã sụp biệt lừa Israel ở chốt clown pro vi pro ha Gaza. Rồi hốt một tô nâng mau đại dương như dây kia nít cho lần Hamas bật chiếc một ban bắn rocket trên PT tăng luôn tới Israel men. Cho lần Hamas ở một mình bắn top Israel tệ còn tại không cả lần này Israel trình chọn clown pe pro ha phụ kê trom lên ban chỉ mỗi nâng cao cao tô. Cả về Praharobo Israel mê đức nôm cho Hamas bằng cầm riêng thạp bác chùm hô cực lời. Còn ta hẹt Paul Chan đã kết đo cho Hamas tùm nôn chế mình bởi chôm chế mùi Israel tế. Các bị khai ưu sắp hiếc nằm bị bồn ở phây mùi cho Hamas Palestine bằng phương xung kriêm đọc mùi thay chế mùi Israel. Mùi chế nằm bây khai khói xung kriêm cho tùm nôn chế khmiên phê xa cầm lăng khuôn lại. Rốt cá nốt cho rôn cá bắt bóng giang tùm ngôn, tiếng sắc cam chân, tiếng ra chân nào xung phôn cho cho lần này ban chiến tranh đã mở từ lúc tới mùa cốt cử ban khai chiến cho lần này to su nom một kê robot Palestine đội chiến này chấm lốt thay mây đang phơi ao kê chuột sỏi.